សួស្តីទាំងអស់គ្នាខ្ញុំឈ្មោះសេពេជ្រហើយខ្ញុំជានិស្សិតឆ្នាំទី4នៃមហាវិទ្យាល័យព័ត៌មាននិងគមនាគមន៍នៃសាកលវិទ្យាល័យកម្ពុជាហើយបច្ចុប្បន្ននេះគឺខ្ញុំនៅតែបន្តការសិក្សាតាមរយៈប្រព័ន្ធអនឡាញនៅឡើយទេដោយសារតែយើងសង្កេតឃើញថាស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជានៅជុំវិញពិភពលោកនៅពុំទាន់មានការជាសះស្បើយនិងស្រាក់ស្រាន្តនៅឡើយទេដោយសារតែយើងពុំទាន់រកឃើញនៅថ្នាំវ៉ាក់សាំងសម្រាប់ព្យាបាលជំងឺនេះនៅឡើយហើយយើងក៏ឃើញថាការសិក្សាតាមរយៈប្រព័ន្ធអនឡាញនេះគឺវាមានសារៈសំខាន់ដោយសារតែវាអាចជួយទប់ស្កាត់នឹងការ spread ការឆ្លងនៅជំងឺ COVID-19 នេះហើយមួយវិញទៀតយើងឃើញថាការរៀនតាមប្រព័ន្ធអនឡាញនេះវាជួយបង្កើននៅទំនាក់ទំនងក៏ដូចជាពង្រឹងនៅចំណេះដឹងខាងផ្នែកបច្ចេកវិទ្យារបស់យើងដោយសារតែជាធម្មតាបើសិនជាយើងរៀននៅតាមសាលារៀនយើងអត់សូវមានឱកាសសម្រាប់នៅក្នុងការប្រើប្រាស់កម្មវិធីអនឡាញដូចជា Zoom ឬក៏ Google Classroom នោះទេអញ្ចឹងការរៀនអនឡាញនេះវាជួយឲ្យយើងបង្កើនចំណេះដឹងការប្រើប្រាស់នៅប្រព័ន្ធអនឡាញទាំងអស់នេះសម្រាប់ការរៀនសូត្រហើយវាក៏ជួយឲ្យទំនាក់ទំនងរបស់យើងក៏អាចបង្កើតការជួបជុំឬក៏ meeting ផ្សេងៗតាមរយៈប្រព័ន្ធអនឡាញនេះផងដែរដូច្នេះយើងមិនចាំបាច់ធ្វើដំណើរទៅកន្លែងមួយមួយនោះទេហើយខ្ញុំក៏សូមបញ្ជាក់ថាការរៀនអនឡាញនេះមិនមែនជារឿងមួយដែលធ្វើឲ្យយើងរៀនអត់ចេះឬក៏ធ្វើឲ្យការសិក្សារបស់យើងមានការធ្លាក់ចុះនោះទេអ្វីដែលសំខាន់គឺយើងខ្លួនឯងថាតើយើងបដិញ្ញាចិត្តបានប្រពន្ធណាហើយខ្ញុំក៏សូមលើកទឹកចិត្តដល់សិស្សានុសិស្សទាំងអស់ឲ្យនៅតែបន្តការខិតខំរៀនសូត្រតាមរយៈប្រព័ន្ធអនឡាញនេះផងដែរសូមអរគុណ